កនេះខ្ញុំមានការដាំងកាហ្វេតែក្ដៅអ៊ុនអ៊ុនយកនំប៉័ងឲ្យខ្ញុំមុនក្រន់សម្រន់នៅក្ដីស្រែកលៀនបាទទៀនប្រុងតែមួយផ្លែអាហាឆ្អែតមកដល់អីលើមកដល់ហើយលោកឆាន់ទៅតន់នៅក្ដៅឈួយឆ្ងាញ់ពិសាបើមកនេះដោយសង្ហារូបអស្ចារ្យគឺប្រហែលជាដឹងខ្ញុំប្រាប់ឯងប្រាប់ឲ្យដឹងការប៉ុណ្ណឹងព្រៀបផងចង់ខ្ញុំជាបោយតែមិនមែនខ្ញុំមិនខ្លាំងក៏មិនវិជាខ្ញុំជាបោយក៏អិនហឺហាចិត្តស្មាក់ទាំងអស់ខ្ញុំជាបោយបោយចំលើយអ្នកទីឈួតដល់ឆែតពួតវិតងលូឡាយើងមានលុយចូលគុំសាតាមដៃជគុណបោយអីមិនស្គាល់ឡើយនេះមករត់ដល់ថ្ងៃដល់ហ្នឹងណាខ្ញុំជាបោយមិនមែនខ្ញុំមិនខ្លាំងក៏មិនវិជាចាខ្ញុំជាបោយក៏អិនហេហាចិនស្មាងទាំងអង្ខ្ញុំជាបោយបោយចំលើយអ្នកស៊ីឈួតដល់អែតពួតពីតុងលូឡាយើងមានលុយចូលគ្រប់សាតាមត្រូវការតាមដៃជគុណសូមថ្លែងអំណរគុណដល់ប្រិយមិត្តទាំងអស់គ្នាដែលបានចូលមកគាំទ្រ Channel របស់ខ្ញុំ USKK គឺ US ខ្មែរ Karaoke ហើយខ្ញុំបាទឈ្មោះមកសំអល់ហើយឈ្មោះកៀងគឺឈ្មោះ Michael មកហើយបើបងប្អូនទាំងអស់គ្នាចូលចិត្តនៅខ្សែវីដេអូនេះក៏សូមជួយគាំទ្រចុច Subscribe មួយមកហើយនឹងចុច Bell ផងនឹងបានទទួលនៅវីដេអូថ្មីៗដែលខ្ញុំបាទទើបតែ upload អញ្ចឹងក៏សូមអរគុណជម្រាបលាទាំងអស់គ្នា